Mình sẽ ta mình sẽ ta mình sẽលោកមិនអាចស្លាប់បានទេបើលោកស្លាប់ហើយឲ្យខ្ញុំសុំទោសអ្នកណាទោះបីលោកជាមនុស្សល្ងង់ច្រឹកមិនល្អក៏ដោយខ្ញុំមិនចង់ឲ្យលោកស្លាប់ទេអាចមានអ្នកផ្សេងចង់ឲ្យលោកស្លាប់តែសម្រាប់ខ្ញុំមិនតន់ដឹងអីផងយំទៅហើយនាងសងគុណមានគុណរបៀបហ្នឹងហ៎លោកមិនត្រូវស្ដាប់ទេតើមីងសឿអូយជឿពូនទៅឡើយរួចហើយសញ្ឆាយមិននឹងធ្វើឲ្យយើងចង់សើចណាស់ឈួតខ្លាំងណាស់ខ្ញុំដាច់ខ្ញុំមកប្រាស់ខ្ញុំចឹងណានេះចង់សម្រាប់ខ្ញុំទេឡើយចាក់ណាជួយចាក់កុំចាក់ខ្ញុំសុំទោសខ្ញុំទេខ្ញុំទេហាន់អីកុំហប់ខ្ញុំទេប៉ុណ្ណឹងបានហើយសុំទោសក៏បានដែរសុំទោសដើរតួបានល្អមែនទែនមិនគួរឲ្យជឿសោះតោះយើងឆាប់ចេញទៅអាយស្មាបានច្រើនទៅណារឿងផ្សេងទៀតតួយើងចាត់ការចោះគ្នាតែឥឡូវកុំមកទៅបើឃើញពួកវាហើយដឹងហើយយើងដឹងថាធ្វើយ៉ាងម៉េចហើយអាយស្មាបានច្រើនទៅយកមកមើលត្រូវគេវាយប្រមាណដងទាត់ប្រមាណដងវាកាន់ទុកទាំងអស់មើលចង់ឃើញទេពេលនេះគេខ្លាចជាមនុស្សចាស់ហើយមិនអាចទេនៅតែចង់កំងដោយកូនក្មេងដដែលហ្នឹងឈប់សិននេះគេស្អីគេនេះសៀវស៊ុនទុកឲ្យយើងជាអ្នកចាត់ការស្មានថាស្អីបើខ្ញុំមិនទៅជួយក្មេងដែលមិនដឹងអីដូចជានាងទេនោះលោកនឹងឲ្យមិនដឹងអីណែកុំនិយាយច្រើនបានទេពូកែតែបបួលឆ្លោះរហូតហើយអីក៏មិនចេះលងលោមអ្នកជំងឺខ្លះផងទៅព្រោះខ្ញុំយ៉ាងម៉េចអំបញ្ញមិញខ្ញុំកេងយល់សពឃើញលោកស្លាប់ខ្ញុំខ្លាចណាស់ធ្វើឲ្យខ្ញុំគិតថាលោកកំពុងតែស្លាប់មែនឬក៏អត់ខ្ញុំស្មានថាក្រោយពេលផ្ដាច់ការតាក់ទងជាមួយលោកហើយលោកមិនមកជួយខ្ញុំទៀតទេតែមិននឹកស្មានថាលោកនៅតែល្ងងមកជួយខ្ញុំទៀតនៅឲ្យពួកអាចង្រៃអស់នោះវាយផងទាត់ផងរហូតដល់តែសន្លប់ហើយថែមទាំងកុហកខ្ញុំទៀតខ្ញុំស្មានតែលោកស្លាប់មែនតើសំទោសក៏បានដែរជប់យំទៅយំចឹងអាក្រក់ណាស់ក្រែងខ្ញុំធ្លាប់ប្រាប់នាងឲ្យមែនទេថាទោះបីជានាងទៅដល់ឋាននរកក៏ខ្ញុំទៅតាមរកនាងឲ្យឃើញដែរខ្ញុំទៅតាមឆាយឆាវនាងទៀតល្ងងណាស់អ្នកណាថាឆាយលោកចង់និយាយថាការពារមែនទេនិយាយខុសរហូតមិនចេះរៀននិយាយភាសាខ្លួនឯងឲ្យត្រឹមត្រូវទេលើកក្រោយតាំងចិត្តខំរៀនតិចទៅគួរឲ្យអស់សំណើចណាស់មែនទេខ្ញុំនឹកឃើញកាលពីមុនលោកធ្លាប់ទុកម៉ូតសក់ដោយមនុស្សអាចធ្វើខួរក្បាលខុសពីធម្មតាក៏ថាបានដូច្នេះហើយធ្វើម៉ូតសក់ចំនួនយ៉ាងម៉េចហ្នឹងណែសៀវសិនប៉ុណ្ណេះនៅមិនគ្រប់គ្រាន់ទៀតទេអញចង់យ៉ាងម៉េចទៀតសញ្ឆាយជិះចេញឯងមកធ្វើអី
មិនមិនភ័យទេយើងមកនេះគឺមិនធ្វើស្អីឯងនោះទេ កុំប្រាប់ថាមកសុំទោសណាយើងមិនជឿឯងទេ សុំទោសហ៎យើងគិតថាខ្លួនឯងមិនបានធ្វើស្អីខុសទេបើប្រៀបធៀបជាមួយនឹងមនុស្សម្នាក់ដែលឯងធ្លាប់បដៅរហូតដល់គេក្រំក្នុងប៉ុន្តែចាត់ទុកថាគឺតិចទៀតផងវាជាការរអិលដួលច្រើនជាង ចុះគេពេលនេះយកមិនទៅហើយ គេផ្លាស់ទៅរៀននៅភាគខាងត្បូងហើយ នៅរស់ដែរហើយឯងទ្រាំបានហើយ ទ្រាំហ៎មែនហើយយើងមកប្រាសាទឆាយមិនសមជាកូនប្រុសប្រមាណទេប៉ុន្តែដើម្បីជួយដល់មនុស្សដែលធ្លាក់ក្រោមឥទ្ធិពលរបស់ឯងហើយបដៅឯងខ្លះទោះបីត្រូវគេជេរប្រមាណក៏ដោយក៏យើងពេញចិត្តណាស់ដែរ អញ្ចឹងពេលនេះឆាប់ចាញ់ទៅរឿងចង់និយាយអស់ហើយយកល្អលើក្រោយកុំធ្វើទៀតចាត់ទុកថាដើម្បីខ្លួនឯងទៅចាស់ សាន់ឆាយការដែលខ្ញុំមកថ្ងៃនេះគឺដើម្បីសុំទោសនាងខ្ញុំធ្វើរឿងខុសចំពោះនាងខ្ញុំចង់នាងអត់ទោសឲ្យខ្ញុំបានទេ បើមកសុំទោសពេលនេះវាយឺតពេលហើយឯងឆាប់ចាញ់ទៅល្អជាង សាន់ឆាយបាននាងមិនមែនជាមនុស្សដែលតាមនាងជឿស្រឡាញ់ខ្ញុំសង្ឃឹមថាយើងអាចរាប់អានគ្នាបានហួសពីមិនដែលអាចស្គាល់ចិត្តគ្នាទៅវិញទៅមកបានប៉ុន្តែខ្ញុំក៏ដឹងដែរថាវាមិនអាចទៅរួចនោះទេសាន់ឆាយខ្ញុំសោកស្ដាយពិតមែន សៀវសុនទោះបីជារឿងដែលអញបានធ្វើវាអាចអាក្រក់បំផុតក្នុងជីវិតរបស់ខ្ញុំក៏ដោយតែមិនស៊ឺក៏ធ្លាប់ធ្វើរឿងខុសឆ្គងដែរដូច្នេះអារម្មណ៍របស់ឯងខ្ញុំយល់ច្បាស់ណាស់តែក្នុងពេលនេះខ្ញុំមិនអាចអត់ឱនឲ្យឯងបានទេ ហើយម្នាក់នេះមិនធម្មតាទេមុនដំបូងគិតថានឹងបដៅវាវិញតែពេលនេះបាត់ខឹងហើយបំភ្លេចចោលទៅ បើមានថ្ងៃណាមួយពេលវេលាជួយបន្ធូរបន្ថយកំហឹងបានយើងនឹងបើកចិត្តឲ្យទូលាយរាប់អានជាមួយគ្នាជាថ្មីម្ដងទៀត យ៉ាម៉េចពេញចិត្តហើយនៅ សុំមើលផងស្លាប់ហើយអស់ចានណាស់ហេតុអីក៏ខ្លាចជាបែបនេះ មនុស្សពួកនេះយើងចំណាយពេលតែ10នាទីគឺចាត់ការប៉ុណ្ណោះពួកវាស្រ័យមកយើងស្ទើរតែមិនទាន់ផង ស្រួលណាស់គឺហៅថាកំពូលស្រួលអាសឿត្រូវពួកវាបដាំងពិតមែនណា ត្រូវហើយគឺពួកវាវាយឡើងត្រង់ អញ្ចឹងនាងមិននឹកស្មានថាតើមិនសួរម្ដាយចាញ់យ៉ាងណាទេបែរជាមកត្រូវពួកគេបដាំងស្រួលអញ្ចឹងសោះ មែនហើយយើងខំអារម្មណ៍ថាគេមុខតែខ្លាចជាឃាតករជាមិនខានរយណាបានមកសុកចិត្តជឿខ្លួនឯសានាងនេះហើយជាហេតុផលដែលពួកយើងមិនសូវយល់នោះគិតទៅស្នេហាមានអនុភាពពិតមែនណោះ បាញ់មិញខ្ញុំទៅពិនិត្យរាងកាយម្ដងទៀតគ្រូពេទ្យប្រាប់ថាអស់បញ្ហាហើយថ្ងៃនេះខ្ញុំទៅផ្ទះហើយខ្ញុំលីហើយ ឈប់សិនរាល់លើកពេលដែលនិយាយរឿងនេះនាងសត្វតាចាញ់លើកនេះកំដៅបានទេណែអាសឺមានគ្រប់លក្ខណៈទាំងអស់ទ្រព្យសម្បត្តិមានមិនខ្វះទេសម្រាប់នាងណាគឺជាឱកាសមួយមិនងាយរកបានទៀតទេនាងសាកគិតមើលបន្តិចទៅអី ខ្ញុំមិនមែនជាមនុស្សសម្លឹងឃើញតែលុយទេ សាបាយមានលុយគឺខំមែនទេនាងគិតពីគ្រួសារខ្លះផងទៅគេខំស្លាញ់នាងដោយស្មោះមួយទល់នឹងមួយគ្មានអ្នកផ្សេងមករញ៉េរញ៉ៃទេមែនទេ និយាយទៅ4នាក់មានតែអាសឺទេដែលនៅបរិសុទ្ធនោះ នេះជាចំណុចល្អហ៎ ស្លាប់ហើយនាងក៏អាចយល់ព្រមមកមិនបានទេហ៎ពួកយើងគ្រាន់តែក្រចង់ផ្ទុះទៅ ខ្ញុំសុំ ហើយ សំពះណាខ្ញុំសុំសំពះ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 ណាខ្ញុំសុំសំពះនៅពេលដែលនាងមានគ្រោះថ្នាក់គេបថយជីវិតគឺដើម្បីតែជួយនាង អ្នកណាឲ្យគេមកជួយម្យ៉ាងទៀត ស្ទាក់ស្ទើរស្អីទៀត គេធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចជាកូនឆ្កែមួយក្បាល កូនឆ្កែហ៎នេះថាខ្ញុំកូនឆ្កែហ៎ ហេតុអីក៏យើងល្ងងម្លេះនិយាយស្ដីចេញមកឡប់មិនដឹងអីទេ អើ